ានធ្វើកម្មផ្សាយទេយើងធ្វើកម្មផ្សាយតែជំនឿក្រុមស្ពឺមាបាទគុកលោកស្រីនិងកញ្ញាបាទផ្ទះតាទាំងអស់គ្នាលើការប្រកួតវគ្គចាក់ដាប់បាញ់ព្រាត់ដើម្បីដណ្ដើមសំណាក់លេខ3បាទដំណាក់លេខ3អូខេខន្តិលេងដំបងសៀងចន្ទធាអូបាល់ស្ដាច់ទី3សៀងចន្ទធាដាច់ពីរនាក់កន្លែងនេះបញ្ជូនបន្តទៅអូជ្រុលបន្តិចទៅហើយតាការពីរបស់ភូមិមេបាទគាត់បាល់ចេញបាទទេសម្បត្តិគាត់ក៏បានចូលធ្វើការប្រកួតវិញផងដែរបាទប្រហែលថ្ងៃមុនគាត់ហាក់ដូចមានបញ្ហារបួសតិចតួចទេឥឡូវគាត់គិតថា 100% អាចចូលលេងបានហើយបាទផ្ដាច់បញ្ជូនឡើងមកលើយ៉ាងណាតាការពីរបាទភូមិមេភូមិអាយយើងកន្លែងនេះបាទជិះតុកណាត់ទឹកបកកណាត់អ្នកដែលទីបាល់ប្រក្របបោះពុកតាកាលទីប្រគួតជាមួយនឹងភូមិមាបាទនៅក្នុងរបស់តំបន្ទូតាមព្រួយសុបណាតឲ្យបន្តទៅទៀតលេខ3រ៉ូសិបទៅហើយដល់កន្លែងនេះអនចាំងកូលីនអនចាំងកូលីនអត់ទេឲ្យតាកាលសុភេងកែសុភេងជឿមកក្រោយជឿមកក្រោយហើយបញ្ជូនបន្តទៅទៀតមកក្រោយវិញបាទផ្ដាច់ទៅជឿដល់ជឿសម្បត្តិទេសម្បត្តិឲ្យកន្លែងនេះអូយបាទកន្លែងនេះទៅទៅជឿយកបាល់ជឿកន្លែងបាត់តាមអត់ស្គាល់ទេឃើញថាអត់មានវត្តមានទីនេះទៀតតាមពីប្រទួតជាមួយរវិណាមកលោកនេះគាត់សប្បាយចិត្តហើយអាឡោកាសរបស់ពលាតែយ៉ាងណាតាការពីរបស់យើងទេសម្បត្តិទេសម្បត្តិជាងបាត់អត់ឲ្យទៅមុខរួចទេសង្កេតនឹងជើងឡើងនេះអត់ឲ្យទីនេះទៅជួយយកបាល់បានអូបាល់មកបន្តទៅទៀតបានមិនស្គាល់ជាងទេបាល់ក៏ពេជាប់ជើងជាងយ៉ាងជាចាំទីអបតរកូកណាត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 កន្លែងនេះបាល់ចេញទៅហើយតែចុះបាល់ចូលមកកណ្ដាលបាល់លុយតាំងអឺគូមានបាត់ជំរុញទៅលេខនេះគឺការជួយមួយកម្មវិធីរបស់យើងកម្មវិធីអបចាក់ទីអេហើយក្រុមរបស់លេខ1និងលេខ2កម្មវិធីអេហើយក្រុមរបស់ផ្នែកត្រង់ក៏លេខ1លេខ2ប្រចាំគូ B ដែរអត់ទេសម្បត្តិតាមមួយបាល់ហើយត្រឡប់មកក្រោយវិញបាល់បាត់ទៅមុខទេកន្លែងនេះគេកាប់បានល្អមែនទែនព្រោះបាល់ទៅមុខបន្តទៀតចាំឯកការគ្រប់ណាខាងគូមានអូយអត់ទេតែកម្មវិធីរបស់យើងជាយើងកន្លែងនេះមកបាល់ចូលទីបាត់ទៅហើយសម្រាប់ក្រុមអ្នកចាំទីទីតើគេហៅបាល់ដែលលើកហើយមកបាក់បាល់នេះគឺបាក់ក្នុងការបាល់ណាបាទសុខសាលាកៅសុខសាលាបាត់គាត់បានតបាត់នៅកន្លែងនេះទេបាទខ្ញុំគាត់រងរងអត់ទាន់ហើយបាល់នេះបើថាគេយកទៅពីតាមបាត់ដែរអ្នកអុកសវណ្ណដើមអាកន្លែងនេះគេសម្បត្តិទេសម្បត្តិបាត់ទូបាល់អត់ទេបាទឲ្យទៅមុខរួចទេទៅមុខទៀតទៅមុខទៀតអាការកន្លែងនេះទឹកតាមមកក្រោយពីមកគេចូលពីបាត់ហើយតែអត់ឲ្យទេអត់ឲ្យទេបាល់ជំនួសអត់តែបានច្រើនមែនទែនក្រុមនេះលើកឲ្យទៅចាប់ទៀតបាទទី82ហើយក៏មិនដាច់ទៀតបាទថៃឡើង88ហើយតែអាចនឹងបន្តបាទសម្រាប់អូការលោកកន្លែងនេះសិនមិនគាត់ត្រាឆ្ងាយទេអនចាំងគូលៀនលោកជើងលោកអញ្ញាក្រាផ្លុំកញ្ចែបាទកញ្ចែលោកកញ្ចែបាទពីនេះទៅលើអនចាំងគូលៀនប្រទេសទៅបន្តទៅទៀតអត់អត់ប្រហែលបងអង្គទេទីកន្លែងនេះមួយអិនសតវិតអិនសតវិតកន្លែងនេះលោកអញ្ញាក្រាអីអូយនៅក្នុងក្របខណ្ឌបាត់ដាល់ទេបាទទាញដោយប៉ូលីនប៉ូលីនបោះប្លង់ទៅកន្លែងនេះអូយបាទទីផ្ទៃរបស់កម្ពុជាកីឡាករសេតរ៉ូស៊ីបាទចាន់ធាចាន់ធាបញ្ចុះបន្តទៅកន្លែងនេះស្អាតមែនទែនជួយបញ្ជូនទៀតគោសំណែអូយអ្នកចាប់ទីគេចាប់បានបាទបាទបញ្ជូនបន្តទៅទៀតបាទនេះថាបងប្អូនថ្ងៃនេះបាទគឺលោកផ្ទះតាឱកាសរបស់គេឲ្យកន្លែងនេះទៀតបាទជើងអូយណាតែសុទ្ធអត់ចូលនៅលើកម្ពុជាលក្ខណៈរូបភាពជឿនបាទកន្លែងនេះបោកមិនអត់ខ្សែទេអត់អត់
ពេលដែលគេទាញសុតឲ្យមានទេសកម្ពុជាកាន់ពិសាជាអ្នកមុខបាទយើងនៅក្នុងគូលបាទយើងកាញ់តែមកពីទេជាអ្នកពីរនឹងស្មើមួយឱកាសកន្លែងនេះអូកៅតុកធេងសម្លឹងមើលអ្នកចាំទីដែរបាទក៏ទាញមកជើងខាងស្ដាំលក្ខណៈរូបរាងវាយឺតបាទទាញឲ្យសុតមកជើងកន្លែងនេះទៅប៉ះជើងសាការពីអូទៅតាមបានមកមកទៅវិញតែប្រទានបាទជួយបន្តបាទអូត្រូវជឿបាទផ្លៃត្រូវបើអូប៉ុន្តែប្រើបាជឿហើយដាក់ទី2ឬក៏លេខ8ជាងនេះបាទបាទពីលេខ8បាទចូលទីទៅហើយចូលកីឡាករលេខ8ភូមាចាត់ភូមិខណ្ឌជាថ្មីម្ដងទៀតបាទបាល់ពីនេះបាទដាច់ចង្កេះអ្នកចាំទីទៅហើយបាទឡាលីវត្តអត់អាចឡើងប្រកាសរយៈបន្តរយៈចក្រាប់បៃតងដូចកាលនេះទេបាទឡងកន្លែងនេះឱកាសរបស់ភូមិាឱកាសរបស់ភូមិាបាទទាញទៅទាញមកកន្លែងនេះពតពីចង្ហាយមកជើងបាទបាល់ចេញក្រៅបាទសម្រាប់ជើងនេះហើយសាលាគាត់មើលបាល់ហ្នឹងគាត់ថាមើលទៅដូចមិនដំងក្លោងនេះគាត់នៅស្ងៀមទៅអាឆ្ងាយទៀតចន្ទធាចន្ទធាអូសបាល់ទៅព្រួយទេសាក់ចន្ទធាធានាថាទៅហើយបាទប្រឆ្លងកន្លែងនេះមកអនណាអង្គរបស់កម្ពុជាក្រុមបាល់ស្មារតីក្រុមបាល់ស្មារតីអូយបាទសោកស្ដាយបាទសម្រាប់កន្លែងនេះជាអ្នកគ្រប់គ្រងបាល់បន្តបាទទាញមកចូលសាច់ទីកន្លែងនេះបន្តមកហើយតែកន្លែងនេះផុតបាត់តទេតែនៅក្រុមនេះខាងក្រោយនេះទុកមួយសិនទុកមួយសិនគុណបារាំងមកផ្លោបន្តគាត់មកជើងកន្លែងនេះមូស្លីមកាប់តាកាប់ពីបកេបញ្ចូលបានវិញចន្ទធាចន្ទធាចន្ទធាអ្នកគ្រប់គ្រងបាល់អាយយយកន្លែងនេះជួយនៅសុរវិទ្ធសុរវិទ្ធបន្តទៅទៀតខាងពិសាលបំផ្លោមកឲ្យសៀតបារាំងសៀតបារាំងបញ្ចូលបន្តទៅទៀតមូស្លីមមូស្លីមឲ្យឲ្យមកបាទនេះខ្លីៗបាទគប់ដៃនេះមួយសិនអេនសុរវិទ្ធអេនសុរវិទ្ធកោបន្តណារូបភាពជីវិតអន្តរវិទ្យាតើនេះបាក់ចុងដៃនៅចាំទីបន្តិចដែរណាអ្នកចាំទីប៉ះហេតុបានទេពីជុំកលាករបស់បង្កេតលើកមកហើយលើកមកហើយសារនេះរមនាងអូយបាត់តបាចេញបាត់បាចេញបាទយ៉ាងណាក៏ខ្សែការពាររបស់យើងបាត់ទេសមត្ថទេសមត្ថលេងខ្លីៗបន្តរបស់ទៀតហើយអូយប្រើលឿនលឿនទៅដល់ម៉ូស្លីមម៉ូស្លីមអត់អីទេកន្លែងនេះឱកាសតាមបានស្មើឬអត់កន្លែងនេះអត់តក់ទេសុំចិត្តលេងបារ៉ាអេនសាទេវិតតំណការីមួយអូយក៏ចាំទីអាចមានខ្សែការពារសម្បត្តិសម្បត្តិឲ្យបន្តទៅទៀតមកឲ្យជួបបារាំងនៅខាងឆ្វេងបាទបារាំងអត់មិនអង្គយូរទេបំឡងមកកន្លែងនេះបាទទុបដោយការសុំពេងកៅសុំពេងកៅសុំពេងកៅសុំពេងកាប់ក្រោយនេះសិនបាទមាននៅខាងនេះទៀងយ៉ាងធានៅក្បែរនេះកៅសុំពេងឲ្យយូយបាទចាំមែនឲ្យទៅដល់សៀងកន្ធាសៀងកន្ធាលើកខ្លីៗវាសុខភ័យសុខភ័យបន្តមកទៀតគឺបារាំងព្រឹកបារាំងរញឲ្យបន្តឲ្យចន្ទធាចន្ទធាទុកមួយតាំងកន្លែងនេះដូចបេះទូចមែនតើបាទនេះគឺកម្ពុជាត្រូវបានភូមិមានកន្លងមកវិញនៅក្នុងលទ្ធផលទី1សៀងកន្ធាលេងលេងជាមួយនឹងរស់ទៀតអស់បាត់សមុខបន្តទៀតចុចខ្លៃនេះល្អមែនតើឲ្យកន្លែងនេះរឹកទំធៀបនៅកន្លែងនេះមួយបាល់សងមកវិញបាទជួយមកដល់បារាំងបារាំងលេងទៅឆ្លាក់ឲ្យឆ្វេងប្រាំងទៅហើយប្រាំងទឹកខ្លួនឯងមកជឿនេះទៅរត់ទីចូលរឹងមុនហៀងរឹងមុនហៀងមានឱកាសតែបានមួយក្បាលដែរបាត់បានមួយក្បាលតែមិនចំទីទេតែសាស្វិតប្រាំងហ่าគាត់ខកលេខឃើញណាកន្លែងនេះមកប្រសិទ្ធរយៈកោរយៈទី1ការសុខពេកការសុខពេកឲ្យខ្លីៗឲ្យជួយនឹងប្រាំងរត់ដល់ជើងសម្បត្តិអំឡេងមិនតាន់ច្រឡោះចាក់ពីខាងនេះការសុខេងការសុខេងឲ្យមកកន្លែងនេះឲ្យសម្បត្តិសម្បត្តិល្អមែនទែនមកកដាលទៀនកាន់ជាទៀនកាន់ជាឲ្យរឹងមុនហៀងរឹងមុនហៀងមានឱកាសចូលហើយអូតែសោកស្ដាយមែនទែនបាទកំណាំងបានលើទីខ្សែការពារវិញមកជួបគាត់គាត់ទៅចូលមែនទែនរឿងនេះណាបាទឥឡូវឱកាសអ្នកដែលលើកគឺកលាករអិនសតដាវីតអ្នកចាំទីជាបាល់ចេញសាតណាំងដាន់ពីដាល់បតមកសាច់ជាថ្មីកន្លែងនេះមួយក្បាលអាយយចុះមិនអូនគូ
បាទកន្លែងប្រសាទតលាក់មកចំជើងកៅសុខភីអាយហើយឥឡូវទៀងយ៉ាងជាទៀងយ៉ាងជាកាប់មួយសិនទៀងយ៉ាងជាកន្លែងណាក៏ចេះដែរជើងអូជើងត្រង់បាត់ពេញបានឥឡូវកាកម្ពុជាកម្ពុជាដាក់បន្ទុកកាន់តែខ្លាំងហើយនៅទិននាទី70នេះអាបញ្ជូនបាយចិត្តបៃអិនសាដាវីតអិនសាដាវីតក៏មកកែនអូបាល់ទីត្រីគីចូលកន្លែងនេះចូលកន្លែងបាយចិត្តតាន់មកកែសុខភីគាត់ចូលកន្លែងនេះណាគឺលោកបំបត្តិឆៃតាន់ទីនាទីបាល់11ម៉ែត្រឱកាសរបស់កែសុខភីកែសុខភីចូលទៅបញ្ចូលមានគេសុទ្ធបោកព្រីគីទៅលើអ្នកចាំទីរបស់យើងតាគឺសាឡាកៅសុខភេកគោលកន្លែងជួយយើងស្បាយអាអាចនឹងឈានទៅដល់ការសិតពុំម៉ែជួយអង្គមានអីជួយហាត់ថាចាំទូហាត់ថាអរគុណខិតខតាគុណបានតាមគុណបានមិនសារទៅរីហើយជួយកៅសុខភេកពិតជាអស្ចារ្យមែនទេសិតនេះអ្នកចាំទីណាក៏មកគេក្នុងការចាប់បាល់បានដែរខ្ញុំថាឡើយលើកដាក់ពិភពលោកនេះគឺសុន90នាទីតែម្ដងអ្នកចាំទីបានទៅមកដល់គួរទេហើយយ៉ាងម៉េចហើយលោកបើបើអាប្រុសទេតាមទីដោយបាទសាច់ដុំទៀតហើយបាទតាំងពីដើមចង់ទី1បាទបង្កើនលឿនគ្រប់ពីរកន្លែងឥឡូវនេះគាត់បាទជាមួយធ្វើទៀតដោចាំទីទៅហើយបាទឥឡូវនេះបាទកីឡាករបើពីទឹកបាទជំនួសកីឡាករជាចាំព្រឹងនាទីបង្ក្រោបបាលេងលឿនលឿនឲ្យទៅមកពិសេសមកពិសេសទាញចូលមកក្រោមទាញកន្លែងនេះឲ្យតែផុតធានាទៅចូលឲ្យបានបើជ្រុងចូលកន្លែងជ្រុងនឹងផងចំណេញរីរីខ្លួនហើយតាមពីជីជកសុខេងហើយអ្នកដែលលឹងគឺមកពិសេសបានមកពិសេសលេងដៃវិញប្រាច់ជីវិតឥឡូវបាលេងបាលេងចេញហើយឱកាសរបស់កម្ពុជាអូយមកទៅមកជើងវៀតណាមបាទគាត់ទៅលេងនោះបានដូចជាគាត់ទៅទីទៀតទៅបាទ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 កំរងនេះបើវាយនេះបាទធូរ៉ែនវាយ11ម៉ែត្របាល់កាត់ទីដោយពេលនឹងទីអាចបាញ់ចាប់ឬក៏សិលាចាប់បាល់បានចូលឬក៏មិនចូលសិលាជួយបានឬក៏អត់សិលាតោះទេតែឡាគាត់លោតឥឡូវមានយន្តការបានប្រព័ន្ធហើយឥឡូវទៅខាងកម្ពុជាសុរវិទ្យបាទសុរវិទ្យអាចសុទ្ធឲ្យកម្ពុជាតាមបានស្មើអត់បាទបាទនេះគឺជាការសុទ្ធបាល់កាត់សក្តីបាទបាល់ព្រេងកាត់សក្តីសុរវិទ្យជួយគឺកន្លែងនេះបាល់ចេញកន្លែងណាបាត់ដឹងបាល់លេខ7បាទរបស់ភូមិមាសបាទជាអ្នកទាត់ឥឡូវលោកអញ្ញាកណ្ដាកាត់សូកន្លែងទៀតអីអូកន្លែងហ្នឹងអត់ដែរទៀតបាទ2បាទ4បាទលោកអូមូស្លីមបាល់របស់ពុំនេះហើយគឺគាត់បានលើរបស់បាទបាទបាល់មើលទៅកន្លែងនេះកាត់ទីពិបាកក្នុងការគ្រប់គ្រងណាពេលបាល់លើហើយទៅរកចង់ទៀតទៅរើទៅភៀងទៀតជិះអ្នកចាំទីពិតជាពិបាកបាទបាទបាល់ទាត់ទីចំណុចយ៉ាងទីនេះបាល់មកព្រៀងជួយអូយបាត់ទៅមកជួយបាច់តរាងចោលមកជើងនេះនឹងទីចូលដល់ទីរបស់ភូមិមាសបាទ
បងប្អូនជួយអបអរសាទរកម្ពុជាកំពុងតែត្រៀមនៅក្នុងការឈ្នះមេដាយសម្រាប់ដែរកៅសុខសិលាប្រឹងឡើងចូលមកកន្លែងនេះចាប់ឲ្យបានណាអូអូកន្លែងហ្នឹងទៀតបាទ3បាទរត់ទៅខាងកម្ពុជាបាទកីឡាករមកវិសិទ្ធไปดูบักรุ่ยจุ่มนุ้ยวัดในไปหลบอุ้นมันเวิร์ลมาเว้ยยังบักมันมาเย็บบอลบุนเดสลิกาเว้ยฮัลโหลมาวิสัตอายโรครอมตีใบกับกัมพูชีมาด้วยออฟตะเนียร์ไอจูลฮัลโหลอายสุดบ้านลอยยังรับลมแจ้ไอมาวิสัตตกข้างหน้าเจ๊มาครอมนี่มาวิสัต